គ្រប់នឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបាទលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាសំណាងមើលមិនឃើញទិញទូ ATM គេលក់លាយឡងប្រុសគ្មានកូនសោចាក់យកមកគាស់មើលសុទ្ធតែលុយ បារម្ភម្នាក់នឹកឃើញអីទៅទិញទូ ATM ចាស់មួយយកមកគាស់លេងគេលក់ថោកប្រុសគ្មានកូនសោដល់គាស់ទៅម៉ែអើយឃើញសុទ្ធតែលុយរឿងរ៉ាវមួយនេះបានកើតឡើងនៅសហរដ្ឋអាមេរិកដោយបុរសខាងលើបានរៀបរាប់ពីដឹងថាលោកបានទិញទូ ATM ចាស់មួយមកតម្លៃថោកប្រមាណ300ដុល្លារព្រមម្ចាស់ទូមិនមានកូនសោសម្រាប់បើកទើបលោកឲ្យខ្លួនក្នុងតម្លៃថោកបែបនេះ យ៉ាងណាមិញបន្ទាប់ពីទិញបានហើយក៏បានបបួលមិត្តភក្តិមកជួយគាស់មើលថាតើមានអ្វីក្នុងនោះឬទេដោយដំបងឡើយគាត់គាស់ដោយសារតែការចង់ដឹងចង់ឃើញប៉ុណ្ណោះមិនរំពឹងថាមានអ្វីគួរឲ្យភ្ញាក់ផ្អើលនោះទេស្រាប់តែក្រោយពីប្រើប្រដាប់ប្រដាជាច្រើនគាស់បាទចោះគាស់ឡើងជាច្រើនដងនៅទីបំផុតបើបានប្រអប់ដែកមួយនៅក្នុងនោះ បានអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺឃើញសុទ្ធតែកដាស់លុយនៅក្នុងនោះដោយរាប់រាប់មើលទៅមានប្រមាណរហូតដល់ទៅ2000ដុល្លារឯណោះបើយ៉ាងណាមិញគ្លីបវីដេអូនៃការគាស់គូអេទូអេធីអឹមនេះបានឲ្យមហាជនជាច្រើនចាប់អារម្មណ៍ណាស់នៅក្នុងបណ្ដាញសង្គម TikTok ដែលពួកគេមិនគិតថាទូចាស់ដែលគេទុកចោលមានលុយចំនួនច្រើនបែបនេះឡើយក្រៅពីនេះនៅមានអ្នកឆ្ងល់ទៀតថាបើសិនជាយកលុយទាំងនេះ ថាខុសទេឬត្រូវនៅក្នុងផ្លូវច្បាប់ទៀតផងសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា